ចុះនេះសក់មើលត្រីដល់ពេលដែរខ្លាញ់លោកគាត់ថតហើយខ្លាញ់លោកណាមកលេងពីដាក់ហើយជំនឿជាតិនេះមកពីប្រទេសក្រៅប្រជាខ្លាញ់របស់ឌីមូនតែខ្លាញ់នេះជាតិទេ
tidur. Ini. Ambil. Okay, they want more. I'm not going to get it. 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 I'm not Rồi tập thể nha. Oh, the big man, I'm going to put the